ជាសូមភូមិតាថ្ងៃនេះអូនមកទៀតហើយនាំពុកម៉ែបងប្អូនមកមើលផ្លែមន់ទុំមួយអូនទាំងអស់គ្នាចាហើយនេះបងអូនខ្ញុំគេអ្នកបេះចាគឺកាន់ចានមួយដល់បេះពេញតំណឹងតែម្ដងហើយបងមីអាចមើលផ្លែមន់បានគូថាធំធំល្អល្អមែនតើតែម្ដងចាហើយនោះមើលអ្នកដាក់បេះផ្លែមន់ឃើញកាមេរ៉ាអត់បានតែម្ដងចាហឹងហេដាក់ចឹងណាហើយតើពូមីញខ្លះមានដើមមន់ជួយខមមិនប្រាប់អូនម្នាក់មួយផងណាពូមីយាតាបើអត់មានទេមកបេះតែអូនញ៉ាំក៏បានដែរច្រើនមែនតើអ្នកដើមមន់នេះហើយកុំឲ្យនោះច្រើនជាងនឹងទៀតហ៎ចាគឺថាយាយទិញមកឡើងមកកភ្លុះមកផ្លែតែម្ដងទិញមកដូចជា10ដើមអញ្ចឹងណាដល់ពេលហើយចាពីណាប្អូនហ្នឹងឲ្យតែខឹងដឹងដើរទៅដើមមន់ហ្នឹងគឺកាន់ក្បិតមួយទៅកាប់ចាដូចហាងផិនផ្លាញហ្មងចាហើយនេះបេះបានអូយថាល្អល្អមែនទែនឡើងទលុកទលុនតែម្ដងហាឆ្ងាញ់អ្នកកាមេរ៉ាមកមកចានេះចាថាបែបបានទៀតហើយមើលចាអ្នកមុខអ្នកដើមគេថតអ៊ំពូមីងអាចមើលបានចានិយាយអឺអឺគ្នាហើយអស់ហ្នឹងណា អឺថាថានិយាយចូលសាច់កាវិញម្ដងបាត់ទៅបាត់ហើយតែចូលសាច់កាវិញម្ដងចោលចូលសាច់កាអូនេះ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  អញទៅថតដូចខ្ញុំថតដល់ ណាបែប ហើយជួយ Subscribe អូនម្នាក់មួយផងណាពូមីងថាបើស្រឡាញ់ចូលចិត្តអូនជួយ Subscribe អូនម្នាក់មួយផងចាចង់តែយន់រឹងមកចងក្រោមដើមមន់ហ្នឹងទេព្រោះថាវាម្លប់ឲ្យស្រស់ស្រាយផ្លែមន់គឺផ្លែមន់ទុំក្រហមខ្មៅពេញដើមជាមានអារម្មណ៍ថាអូស្អាតមែនតើតែម្ដងណាចង់តែយន់រឹងមកចងក្រោមដើមហ្នឹងទេចាព្រោះថាវាម្លប់ឲ្យស្រស់ស្រាយចឹងណាយន់រឹងមកចងក្រោមដើមហ្នឹងទៅឃ្លានបែបផ្លែមន់មកដាក់មាត់ចាហើយនេះយកមន់មកប្រៀបធៀបនឹងដៃគេចឹងណាថាមន់ហើយដៃគេណាធំជាងចាឥឡូវប្រៀបធៀបទៀតនេះចាអូធំធំល្អមែនតើតែម្ដងណាហើយអូនពូមីងជួយ Subscribe អូនម្នាក់មួយផងបើស្រឡាញ់ចូលចិត្តអូនណាចាហើយ Subscribe នេះដល់និយាយម្ដងចាហើយបើមានឡើយណាខុសឆ្គងអូនពូមីងនិយាយតាកុំប្រកែប្រកាន់ចឹងណាអូនពូមីងនិយាយតាចាហើយឥឡូវនេះមកមើលអូនញ៉ាំទាំងអស់គ្នាអូនពូមីងនិយាយតាចាឲ្យតែបានញ៉ាំមុខនុកដឹងស្រស់តែម្ដងឲ្យតែបានញ៉ាំគឺថាមុខតែក្មាក់កម្ៅតែសាក់លាងចាននឹងឆ្នាំងមកមុខដល់កមកមុខចានេះចាគឺថាប៉ាប៉ុណ្ណានៃតែម្ដងហើយបើអូននិយាយបានក្បាស់ក្បាលអូនពូមីងកុំប្រកែប្រកាន់ព្រោះថានិយាយយូរយូរទៅដឹងនិយាយអីអូនពូមីងនិយាយថាឲ្យនិយាយគាត់ចេះតែស្ដីឲ្យតែម្ដងចាគឺថាមើលវីដេអូគេអត់ចេះស្ដាប់គេចឹងណាគឺគាត់ស្ដីឲ្យចានិយាយអត់ក្បោះក្បាយនឹងចាហើយពូមីងហើយមន់នេះបេះអស់ច្រើនមែនតើតែនៅផ្លែមើលទៅនៅផ្លែច្រើនដែរគឺបេះអស់មែនតើតែវានៅសល់ផ្កាផ្កានឹងវាឡើងចេះតែផ្កាមកទៀតថែមចាឥឡូវហ្នឹងមើលអូនញ៉ាំហើយអូនអត់និយាយអ្វីទាំងអស់មើលអូនញ៉ាំទៅចាចាអាពេលខ្ញុំថតញ៉ាំនេះចាគឺមនុស្សឈរមើលច្រើនច្រើនមែនតើមានតាមានប៉ាមានយាយមានម៉ាក់មានប្អូនចឹងទៅចាគឺថតបដើគឺថាផ្អាប់យើងបដើតែម្ដងចាហាមកធំធំតិចរយចោលអូយទៅផ្អាប់តែម្ដងអ្នកចាខ្ញុំគឺថាស្ដាច់ផ្អាប់តែម្ដងអរគុណអំពូមីយាតាដែលទស្សនាវីដេអូនេះរហូតដល់ចប់ជម្រាបលា bye bye.